ូមចុចប៊ូតុង Subscribe និងចុចរុកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចាសសូមលំអរកាយគោរពនិងជម្រាបសួរប្រិយមិត្តទស្សនិកជនស្វាគមន៍មកកាន់ Channel VJ សុធានៅក្នុងថ្ងៃនេះយើងមកតាមដាននៅអត្ថបទមួយទៀតហើយដែលតាក់ទងទៅនឹងបើចង់ខ្លាយជាមនុស្សដែលជោគជ័យត្រូវច្បាស់ថាអ្នកហ៊ានលះបង់រឿងទាំងនេះឲ្យបានសិនចាដើម្បីខ្លាយទៅជាមនុស្សម្នាក់ដែលជោគជ័យតើយើងត្រូវលះបង់រឿងអ្វីខ្លះឥឡូវយើងមកតាមដាននៅខ្លឹមសារលម្អិតតាក់ទងទៅនឹងអត្ថបទនេះទាំងអស់គ្នាពាក្យជោគជ័យពាក្យនេះអ្នកណាក៏ចង់បានដែរតែអ្វីដែលសំខាន់គឺតើគេអាចធ្វើបានឬក៏អត់បើអ្នកចង់ខ្លាយជាមនុស្សម្នាក់ដែលជោគជ័យអ្នកត្រូវច្បាស់ថាលះបង់រឿងទាំងនេះឲ្យបានសិនព្រោះបើមិនអាចកាត់ចោលទេអ្នកគ្មានថ្ងៃទទួលបានអ្វីដែលហៅថាជោគជ័យនិងអ្វីដែលអ្នកចង់បានឡើយរឿងដែលអ្នកត្រូវហ៊ានលះបង់នោះគឺ1អារម្មណ៍ចង់ធ្វើតែមួយឆាវគ្មានភាពជោគជ័យណាអាចមករកអ្នកភ្លាមៗទេវាត្រូវការពេលវេលានិងការអត់ធ្មត់ជាច្រើនក្នុងការដណ្ដើមយកវាបើសិនអ្នកគ្រាន់តែនឹកឃើញចង់បានអ្វីមួយដែលមួយផ្លែតហើយក៏បោះបង់ចោលវិញនោះអ្នកគ្មានថ្ងៃជោគជ័យឡើយដូច្នេះបើមិនហ៊ានបោះបង់អារម្មណ៍បែបនឹងចោលនោះទេគុំរំពឹងថាអ្នកចង់បានអ្វីដែលអ្នកចង់បាន2លេះនេះលេះនោះបើនៅតែព្យាយាមមានលេះការពីអ្វីដែលអ្នកធ្វើមិនបានហើយអ្នកនៅតែមិនអាចទៅមុខរួចនោះទេព្រោះអ្នកគ្មានស្មារតីក្នុងការទទួលយកភាពជោគជ័យលេះជារឿងមួយដែលធ្វើឲ្យអ្នកនៅតែសាងកំហុសដដែលដដែលដោយមិនព្រមកែប្រែចំណុចខ្សោយចេញអ្នកតែងរកលេសថាមកពីនេះមកពីនោះទើបអ្នកធ្វើមិនបានអ្នកតែងតែគិតថាអ្នកផ្សេងក៏គេធ្វើមិនបានដែរមិនមែនមានតែអ្នកនោះទេចំណុចទី3របៀបរស់នៅមិនល្អគិតរឿងអីដែលមិនល្អធ្វើឲ្យខួរក្បាលចុះខ្សោយញ៉ាំអាហារមិនល្អមិនទៀងទាត់មិនដែលហាត់ប្រាណសោះហើយគេងក៏មិនត្រឹមត្រូវទៀតលើសពីនេះចំណាយពេលឥតប្រយោជន៍ច្រើនមិនព្រមយកពេលវេលាទៅធ្វើអ្វីដែលល្អល្អមិនព្រមទទួលយកការរិះគន់ពីគេហើយគិតថាមានតែខ្លួនឯងទេល្អបើអ្នកនៅតែទម្លាប់រស់អាក្រក់បែបនេះទៀតអ្នកមិនអាចឈានទៅរកភាពជោគជ័យបានឡើយ4មិនច្បាស់ថាធ្វើអ្វីឲ្យប្រកបទំលាប់មិនច្បាស់ការមិនដឹងថាខ្លួនកំពុងធ្វើអ្វីឲ្យប្រកបម្ដងចង់ធ្វើនេះម្ដងចង់ធ្វើនោះហើយធ្វើរឿងជាច្រើនក្នុងពេលតែមួយទាំងមិនផ្ដោតសំខាន់លើគោលដៅណាមួយឲ្យធំដុំការធ្វើការរញ៉េរញ៉ៃបែបនេះមិនអាចជួយឲ្យអ្នករកឃើញភាពល្អប្រសើរបាននោះទេគឺមានតែធ្វើឲ្យអ្នករស័តអណ្ដែតតាមអ្វីដែលអ្នកធ្វើចំណុចទី5ដែលជាចំណុចចុងក្រោយត្រូវតែនិយាយពាក្យថា yes ទៅលើរឿងគ្រប់យ៉ាងអ្នកត្រូវចាប់យកអ្វីឲ្យពិតប្រាកដមួយហើយតម្រង់ទិសជាមួយវាឲ្យបាន
ុំចូលចិត្តអានេះក៏បានអានោះក៏បានពេករៀនបដិសេធខ្លះលើរឿងអ្វីដែលមិនសំខាន់ទៅហើយផ្ដោតអារម្មណ៍ទៅលើអ្វីដែលជាប់ទាក់ទងជាមួយនឹងការងាររបស់អ្នកចំណុចណាដែលមិនល្អគួរព្យាយាមកាត់ចោលឲ្យអស់ទៅព្រោះទុកវាក៏គ្មានបានអ្វីល្អមកវិញដែរក្រៅពីការរាំងស្ទះមិនឲ្យអ្នកបានសម្រេចការងារឡើយចាប្រិយមិត្តទស្សនិកជននេះគឺជាចំណុចទាំង5ដែលយើងគួរតែលះបង់ចោលដើម្បីឲ្យយើងជោគជ័យទាំងក្នុងការងារនិងរឿងចាស់ស្នេហាឬក៏គោលដៅជីវិតរបស់យើងផងដែរមានន័យថាយើងមិនត្រូវនិយាយពាក្យណូនោះទេយើងត្រូវតែសាកល្បងរឿងដែលយើងអត់ទាន់ធ្វើប៉ុន្តែយើងសុខចិត្តបរាជ័យនៅពេលដែលយើងបានធ្វើវាហើយគ្រាន់បើជាងយើងអត់ទាន់បានធ្វើផងយើងនិយាយពាក្យថាយើងមិនអាចធ្វើបានជាអរគុណច្រើនសម្រាប់ការតាមដានស្ដាប់និងទស្សនាសម្រាប់អត្ថបទនេះក៏សូមបញ្ចប់ជួបគ្នានៅអត្ថបទក្រោយៗទៀត